នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃសម្រាប់នាត្រីនេះយើងមានបទអន្តរកម្មពីសេឌីណាជុំវិញប្រទេសបារាំងប្រើនាវាផ្ទុកយន្តហោះក្នុងប្រតិបត្តិការវាយប្រហារលើក្រុមជីហាត់នៅប្រទេសអ៊ីរ៉ាក់ជម្រាបសួរឌីណាជម្រាបសួរពេរីឌីណាបារាំងគឺតើតើបានចាប់ផ្ដើមប្រើនាវាផ្ទុកយន្តហោះនៅព្រឹកថ្ងៃច័ន្ទនេះនៅក្នុងប្រតិបត្តិការវាយប្រហារទៅលើទីតាំងរបស់ក្រុមជីហាត់រដ្ឋអ៊ីស្លាមនៅក្នុងប្រទេសអ៊ីរ៉ាក់អញ្ចឹងបើគិតជាសរុបទៅតើបារាំងមានកម្លាំងទ័ពប្រមាណនៅក្នុងយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងក្រុមជីហាត់នៅអ៊ីរ៉ាក់នេះឌីណាតែពេលយើងដឹងហើយថាបារាំងបានចូលរួមនៅក្នុងប្រតិបត្តិការវាយប្រហារលើក្រុមជីហាដ៍អ៊ីស្លាមនៅអ៊ីរ៉ាន់ហ្នឹងគឺតាមពីខែកញ្ញាឆ្នាំទៅមិញពីលើអាកាសគឺមានការវាយប្រហារដោយយន្តហោះចម្បាំងចំណែកឯនៅលើដីបារាំងបានបញ្ជូនទាហានប្រហែលជា100នាក់ឲ្យទៅកាន់ប្រទេសអ៊ីរ៉ាក់ជាផ្លូវការទាហានបារាំងទាំង100នាក់នៅក្នុងប្រទេសអ៊ីរ៉ាន់ហ្នឹងគឺមានបេសកកម្មជួយវឹកវើនិងផ្ដល់ប្រឹក្សាដល់កងទ័ពអ៊ីរ៉ាក់ក៏ប៉ុន្តែនៅក្នុងការអនុវត្តជាក់ស្ដែងគឺប្រហែលជាមានទាហានមួយផ្នែកគឺជាកងកម្លាំងដូដែលទទួលបន្ទុកខាងចារកិច្ចនិងខាងកំណត់ទីតាំងរបស់ក្រុមជីហាដ៍ដើម្បីជួយសម្រួលដល់ប្រតិបត្តិការវាយប្រហារតាមផ្លូវអាកាសហើយនៅក្នុងប្រតិបត្តិការវាយប្រហារតាមផ្លូវអាកាសហ្នឹងពីដំបូងបារាំងប្រើយន្តហោះចម្បាំង15គ្រឿងគឺយន្តហោះធុនរ៉ាហ្វាល់ចំនួន9គ្រឿងហោះចេញពីមូលដ្ឋានទ័ពអាកាសបារាំងក្នុងប្រទេសអារ៉ាប់រួមហើយនឹងយន្តហោះចម្បាំងធុនមីរ៉ាជចំនួន6គ្រឿងផ្សេងទៀតហោះចេញពីប្រទេសយូដានីហើយឥឡូវហ្នឹងបារាំងបញ្ជូននាវាផ្ទុកយន្តហោះទៅមួយបឋមទៀតអញ្ចឹងកម្លាំងទ័ពបារាំងនៅក្នុងប្រតិបត្តិការប្រឆាំងនឹងក្រុមជីហាដ៍នៅអ៊ីរ៉ាន់គឺត្រូវការឡើង1ធ្វើជា2យើងនៅថានៅលើនាវាផ្ទុកយន្តហោះឈ្មោះ Shadow Dragon ហ្នឹងគឺមានយន្តហោះចម្បាំងទំនើបទំនើបចំនួន21គ្រឿងហើយមានទាហាននៅលើហ្នឹងចំនួន2000នាក់ហើយមានហែហោមអមដំណើរនាវាផ្ទុកយន្តហោះហ្នឹងគឺមាននាវាចម្បាំងច្រើនគ្រឿងផ្សេងទៀតគឺមានទាំងនាវាមួយទឹកនិងនាវាចម្បាំងដែលជំនាញខាងការពារការវាយប្រហារពីផ្លូវអាកាសដូច្នេះបើសិនជាគេគិតសរុបទាំងអស់កម្លាំងទ័ពរបស់បារាំងទាំងនៅលើនាវាផ្ទុកយន្តហោះនិងទាំងនៅលើដីដែលចូលរួមនៅក្នុងប្រតិបត្តិការវាយប្រហារលើក្រុមជីហាដ៍រ៉ាដ់អ៊ីស្លាមនៅអ៊ីរ៉ាន់ហ្នឹងគឺមានយន្តហោះចម្បាំង36គ្រឿងហើយនឹងទាហានសរុបប្រហែលជា3500នាក់ទៅទេនេះណាបើបារាំងមានមូលដ្ឋានទ័ពអាកាសអចិន្ត្រៃយ៍នៅក្នុងតំបន់ឈូងសមុទ្រពាក់ទៅហើយចុះហេតុអីបានជាចាំបាច់បញ្ជូននាវាផ្ទុកយន្តហោះទៅបន្ថែមទៀតធ្វើអីហើយពេលនេះស្វែងបើតែបារាំងមានមូលដ្ឋានទ័ពអាកាសអចិន្ត្រៃយ៍នៅក្នុងតំបន់ក្បែរនៅប្រទេសអ៊ីរ៉ាន់ក៏ប៉ុន្មានក៏ប៉ុន្តែអន្តរាគមរបស់នាវាផ្ទុកយន្តហោះរបស់បារាំងហ្នឹងអាចទទួលបាននៅផលប្រយោជន៍បន្ថែមមួយចំនួនទៀតទីមួយគឺខាងតាក់ទិចកងទ័ពនាវាផ្ទុកយន្តហោះវាគឺប្រៀបដូចជាមូលដ្ឋានទ័ពអាកាសចល័តដែលងាយស្រួលក្នុងការផ្លាស់ទីដូច្នេះអាចឲ្យយន្តហោះចម្បាំងរបស់បារាំងចូលទៅជិតទីតាំងដែលត្រូវវាយប្រហារហើយយន្តហោះដែលហោះចេញពីនាវាទុកយន្តហោះនឹងគឺអាចទៅវាយប្រហារលើទីតាំងក្រុមជីហាត់នៅខាងជើងប្រទេសអ៊ីរ៉ាន់ហ្នឹងក្នុងចម្ងាយផ្លូវហោះជិតជាងហើយចម្ងាយពេកតិចជាងនៅក្នុងពេលបច្ចុប្បន្នហ្នឹងនាវាទុកយន្តហោះចម្បាំងគឺស្ថិតនៅក្នុងឈូងសមុទ្រពាក់ចម្ងាយប្រហែលជា200គីឡូម៉ែត្រខាងជើងប្រទេសបារ៉ែនហើយយន្តហោះដែលហោះចេញពីនាវាទុកយន្តហោះហ្នឹងការហោះទៅកាន់ចំណុចស៊ីបនៅក្នុងប្រទេសអ៊ីរ៉ាក់គឺត្រូវប៉ាវពេលតិចជាងរហូតដល់ទៅ2ដងបើប្រៀបធៀបទៅនឹងយន្តហោះដែលហោះចេញពីមូលដ្ឋានទ័ពអាកាសអចិន្ត្រៃយ៍របស់បារាំងនៅក្នុងប្រទេសអារ៉ាប់រួមហើយផលប្រយោជន៍ទី2គឺខាងផ្លូវនយោបាយអន្តរាគមន៍របស់នាវាផ្ទុកយន្តហោះហ្នឹងគឺជាមធ្យោបាយសំខាន់មួយដើម្បីឲ្យបារាំងអាចបង្ហាញអំពីមហិទ្ធិឫទ្ធិកងទ័ពក្នុងការវាយប្រហារតបតទៅនឹងភេរវជនដែលហ៊ានវាយប្រហារលើទឹកដីប្រទេសបារាំងគឺការវាយប្រហារទៅលើទីក្រុងប៉ារីសកាលពីពេលកន្លងមកនោះជាវិជាសាមួយសម្រាប់ពួកភេរវជនថាបារាំងមានដៃវែងជើងវែងអាចបើកការវាយប្រហារទៅគ្រប់ទីកន្លែងទាំងអស់ចំពោះសត្រូវណាដែលហ៊ានវាយប្រហារលើប្រទេសបារាំងហើយវាក៏ជាសារមួយសម្រាប់សាធារណមតិនៅក្នុងប្រទេសបារាំងដែរដើម្បីបង្ហាញអំពីភាពមោះមុតរបស់រដ្ឋាភិបាលក្នុងការឆ្លើយតបចំពោះក្រុមភេរវជនហើយចំណុចសំខាន់មួយទៀតអន្តរាគមរបស់នាវាផ្ទុកយន្តហោះ Shadow Goal ហ្នឹងដែលនៅលើនោះមានផ្ទុកទៅដោយយន្តហោះចម្បាំងទំនើបធុនរ៉ាហ្វាល់វាគឺជាឱកាសល្អមួយទៀតដើម្បីឲ្យបារាំងបង្ហាញឲ្យគេឯងឃើញអំពីសមត្ថភាពជាក់ស្ដែងរបស់យន្តហោះរ៉ាហ្វាល់ហ្នឹងដែលបារាំងកំពុងតែស្វាស្វែងរកទីផ្សារដើម្បីនាំចេញហើយការបង្ហាញពីសមត្ថភាពក្នុងសមរភូមិជាក់ស្ដែងរបស់យន្តហោះចម្បាំងធុនរ៉ាហ្វាល់នៅក្នុងការបើកប្រតិបត្តិការចេញពីនាវាផ្ទុកយន្តហោះនៅពេលហ្នឹងវាកាន់តែមានសារៈសំខាន់ទៅទៀតនៅក្នុងពេលដែលបារាំងបច្ចុប្បន្នហ្នឹងកំពុងតែចរចាលក់យន្តហោះហ្នឹងឲ្យទៅឥណ្ឌាពីព្រោះថាឥណ្ឌាទើបនឹងដាក់ឲ្យដំណើរការនាវាផ្ទុកយន្តហោះមួយដែលទិញពីរុស្ស៊ីដូច្នេះសមត្ថភាពក្នុងការបើកប្រតិបត្តិការចេញពីនាវាផ្ទុកយន្តហោះវាអាចជាលក្ខណៈវិនិច្ឆ័យសំខាន់មួយដែលបារាំងអាចយកទៅបញ្ចុះបញ្ចូលឥណ្ឌាឲ្យទិញយន្តហោះធុនរ៉ាហ្វាល់នឹងទីនេះចាអរគុណលីណាសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះ